ខ្ញុំតែងស្រមៃចង់បានផ្ទះផ្ទាល់ខ្លួនតែឥឡូវនេះក្តីស្រមៃរបស់ខ្ញុំបានក្លាយជាការពិតហើយជាមួយនឹងឥណទានគេហដ្ឋានរបស់ប្រៃសណីយ៍កម្ពុជាដែលខ្ញុំអាចខ្ចីប្រាក់រហូតដល់150,000 ដុល្លារក្នុងរយៈពេល15 ឆ្នាំជាមួយអត្រាការប្រាក់ទាបហើយបែបបត់ខ្ចីប្រាក់ក៏មានភាពងាយស្រួលហើយឆាប់រហ័សទៀតផងពិតជាអស្ចារ្យមែនខ្ញុំមិននឹកស្មានថាខ្ញុំអាចទិញផ្ទះបានយ៉ាងងាយបែបនេះសោះធនធានគីប្រៃសណីយ៍កម្ពុជាផ្ដល់ឱកាសឥតដែនកំណត់